รีบสู้สริงออกนี้วิดีโอมันนี่คือวิดีโอมวยนั่นออกที่บ้านในคลาสเรียนทัวร์จีอยู่ๆมาคอยก็ตามไปเป็นยมชิมวิดีโอจากบนยมมวยเดิมเป็นชมชันทางบริษัทในการศึกษาในประเทศออสเตรเลียเห็นจังว่าสิ่งออกในตัวมาชิมวิดีโอเป็นนังเต้ยังมาดักลิงก์ใน description box below เฮ้ยบันทึกออกที่คน painting ในคอยนี้คือวิธี painting by number จังไปยังเต็มหมดนั่งเกยเอาทำยังได้เมียนได้ทำเล็กในหรือหนึ่งจังนะเฮายังเถิดพัดở trongเล็กเบียร์tới đầm bay trên chiếc cầm lỗ mùi chẳng hay nhưng mà tông thơ hơi này họ cứ tha có vẻ bê hiện du mình tết để sao tại vì miền ล็กเฉินhơi vì hiện a bit complicated anyways nhưng mà đồng than không channel bao nhóm thì chẳng cái nhóm tăng để thôi chỉ video sẽ cả một phép họ sẽមាន video của này vậy chẳng nghe chính con sẽ cho tha trong thơ video mình này lá đầm bay trên đầm ล็กchỉ bảo bị sập to luôn đây này tại tông ông pi con sập ban công việc ban cảm sang để cái tiếp theo nó cứ tha thiệt bất rồi có phép chết đây nó bây giờ đã bị mà hiện chỉ international student ของได้มันหน่วยยังจับดาวมาเส้นออกในต้นสกอร์ยมเต้คือยมชมูลีสาหอยปัจจุบันนี้ยมกำแต่เรียนจอบชั้นตีมวยคณะปริญญาบัตรพลายการเรียนนบไทยการในสกอร์วิทยาลัยทัสเมเนียของประเทศออสเตรเลียของได้จังยมดับปีมาเห็นในออสเตรเลียนี้ตั้งปีจงชั้นปีพอดำใบมุมแหละจังเวียจุดเวียบุญชั้นเชียงไง yes หอยคือยมดับปีตะบงมาเห็นในไฮสคูลอยากไปใบชั้นเติมยมพลักโดรวัดปิสิตลีนั่งมารถทัสเมเนียดำใบประต่อการศึกษาสกอร์วิทยาลัยของได้โอเคอะไรก็มาคัดไปยุบยืนโชว์แต่ดอจำนวนตีมวยบ่อยเยอะขึ้นนี่แต่ตอนออกปีคุณสมบัติในการมาศึกษาในประเทศไกลก็สมบัติที่มุ้ยกระทาในต่างออกนี่ก็เชียดังในทางนั้นเป็นแต่ยืนศึกษาในประเทศท่องท่องโดยเฉพาะประเทศออสเตรเลียจังนั้นก็ทางยังอายุตัวบ้านสตองด้านในการบริเวณกปัวมันทางถนัดวิทยาลัยหรือก็สกอร์วิทยาลัยซึ่งจะยังเห็นวิทยาลัยเว้นก็เกี่ยวกับสัตว์อ้อยสัตว์หรือบอกเกี่ยวนั้นเชื่อเรื่องมุกวิทยาได้ปกเกี่ยวกับจัดบ้านจังนั้นก็ยังไอรีลอมเคลียร์บ้านระเบียงสังคมหรือก็วิทยาศาสตร์หรือก็มุกวิทยาไว้แต่ยังมีจำนวนชัดตะเลยจังอุดหอทางในต่างออกนี่มีจำนวนชัดตะเลยวิทยาศาสตร์หรือก็กระหนกวิทยาหรือก็เทอร์โมโฮปจังคือทางยังไอรีมุกวิทยาต่างโน้โชว์เคลียร์บ้านคือวิมันจำใบทางสังคมสดด้วยกวิทยาศาสตร์สดจังก็ท่าจำนวนมือนั่นก็ชื่อจำนวนมือได้ละอเดซ่าแต่สไอเชิญมุกชื่อแต่ก็จังเห็นบ้านจังนั้นนะบางยังเอาโชว์ชัดแต่ได้ยังเห็นเตอร์ยังเหยาะโชว์แต่ได้นั่งใครยังเห็นแถลนั่ง so what's the point พอไม่ติดผ่องได้นู่นก็ท่าทางโรงเรียนบอกแกมันท่าสลารวัดด้วยก็สลาไอเดชนี่ก็ท่าเกมเมียนประดับประดาอุปกรณ์ไอ้นั่งวิเหียงตุ่มเนิบดำใบออยสระบอกแกเห็นศึกษาเรียนโซจังนั้นนะหอยก็แกบอกเรียนตามสตองดาอันตรายจิตเจ้าว่าสิ่งที่ยังมีสิ่งบัตรมอกปีสกอวิทยาลัยในประเทศออสเตรเลียนะมวยจังเตอร์ก็แก recognize เพื่อชมวันพบโลกจังคนสมบัติเป็นในการศึกษาประเทศแขกนู้ก็ทายยังไอตัวบ้านบอกไปสาวจิตรันได้ยังมันทอดมีหมุนมอกมันทำบอกไปสาวนู้มีโดยเชื่อการสวายดอกมันแพร่การสวายโยอมเป็นปปทเส้นในข้อพลายเป็นปปทบอกยังตุ่มนิ่มตุ่มลอบเส้นแต่สเกนิเมียนคอปีสกยืนจังนะการยมตะโบยเตอร์คือยมตะวันสวายโยอมปีตุ่มนิ่มตุ่มลอบในเกมีนมือจำนวนนี่โดยท่าเป็นได้ยังตะดับซาเกมีนเอสคาเลเตอร์โดยท่าจะได้ยุ่นลังเลยจังหรอก็ท่าบอกสัญญยังอดดาวเลยจะได้ยุ่นเต็มในท่าใบยังชอนมากันแรงจำเอาเบียนอมยังแต่เหลือจังคือยังเธอชอบไอ้มาแข่งช่วยจังนะดอกใบตกเพลอแข่งสดำนั่งปลอกไอ้เกดดาวชองกัดบาน yeah there's a lot of like habits ท่ายอดซ้อมเป็นหมุนหมอจังนะหอยจังเต้นั่นเป็นอย่างสวายโยเวเต้คือท่าเบียบุงริกการกระดบ่อยยังหอยก็บุงริกการสวายโยดังบ่อยยังการได้ชอนของได้หาไปติดนึกคือท่ายังไอสวายโยหนึ่งตัวกันไหลเซนจีชันมันท่ากันไหลเนเจอร์ด้วยก็เตอร์ซิตี้ด้วยก็วัปทัวร์บอกเกย์ได้เกมเมียนปีหมุนหมอหอยก็เกย์บัมซอตกในตีกรงนึงจังเลยท่ายังไอปลาไปเวลีได้ยังมาศึกษาโซนเรียนประดาพ่อยังไอ explore พอจังนะดัมเบย์ you know see the world and just explore I can't stress enough like what I mean by explore but like you know just go out there and like จังจำนวนที่ใบเดียมกระทาเชียร์กลสมบัติในการศึกษาในประเทศแขกนู้กระทายังไอตัวบางเพียบไอคลินในคลองคล้วนก็ไปได้ยังดับเปียบมอกเฮียนในสกแคลจี international student ก็เวียดำเนินเอายังนั่งเป็นเพียบรังปันของคนเองจะทัวร์การสมัยจัดจะมือทายคนเองบ้านละอก็ไปได้ยังมันอยู่บนใบดับนำห้อยก็ไปชัดตุกทายยังชีอดอลเลยจังมาป้าบอกยังนั่งอดไอมาเมื่อทายยังตีเล่นเราไปได้ยังอยู่ใบดับปะจังเตอร์คือทาพวกไอcòn tại mình lên dương mà đo mà caoพวกกันไอ้มันเลยจมูกdươngบ้านลูกตาหน้าแต่กวาดนั่งเมียนบีซ่าชอบทำเถอะ most of the time like you're gonna be by yourself with your family friends or with friends จังได้ยังกระทำวิธีเอาเยอะนั่งจะมีผิวไอคลีในคลองคล้วนไทยช่วยปนได้สมาร์ทได้บอกยังของได้จังสมัยยังโตเป็นกระทำตั้งเป็นยมเห็นจอวิทยาลัยมอกก็ยมเถอพลับโดมันในรถทำไมจังเต้ยยมเถอหอกระแลงทำไมมันในคนเองไฮบงร้อยก็ยมมารู้ใน school accommodation ไม่ได้ถ่ายยมเถอ share kitchen ไฮ share toilet ไอจมูกเกจังนะแต่แต่อะไรนี่นั่งยังก็สมัยจะพลับโดหมดในกระแลงมวยแต่โดยทางมีประตูเกย์ไฮเวลาไปดูจุด studio room จังนะวีเมียนจะแข่งใบประตูเกย์ไฮนังตุกตัก
មួយតែឯងចឹងទៅ Yeah it gets a bit lonely at times ប៉ុន្តែយូរទៅគឺថាខ្ញុំរៀងស្វាំហើយចាប់ផ្ដើមចូលចិត្តភាពស្ងប់ស្ងាត់នឹងផងដែរអញ្ចឹងជីវិតរបស់ខ្ញុំប្រចាំថ្ងៃគឺថាទៅរៀនទៅធ្វើការហើយមកផ្ទះវិញចឹងទៅខុកអីទៅទួចញ៉ាំមួយមិត្តភ័ក្តិឬក៏ញ៉ាំម្នាក់ឯងអីចឹងហើយពេលខ្លះចឹងទៅក៏ប្រមូលមិត្តភ័ក្តិទៅ explore កន្លែងថ្មី nature អីចឹងដែរណាប៉ុន្តែពាក្យច្រើនឡើយគឺថាយើងត្រូវ spend time ជាមួយខ្លួនឯងច្រើនមែនតើមនុស្សមួយចំនួនជាពិសេសនោះបើសិនជាអ្នកដែល introvert ដូចខ្ញុំដែរគឺថានឹងចូលចិត្តប៉ុន្តែបើសិនជាអ្នកនរគ្នាចូលចិត្តភាពសប្បាយដើរលេងអញ្ចឹងគឺថាអ្នកនរគ្នានៅតែអាចមាន choice ព្រោះមិត្តភ័ក្តិទៅដើរហើយស្គាល់វិទ្យាល័យរបស់ខ្ញុំនេះហ្នឹងគឺគេតែងតែមានកម្មវិធីផ្សេងដើម្បីឲ្យសិស្សហ្នឹងមកជួបជុំគ្នាធ្វើកម្មវិធីញ៉ាំអីឬក៏ you know like painting ឬក៏គាត់ទៅអង្គុយឆាតមួយគ្នាអញ្ចឹងណាដើម្បី check in មួយគ្នាកុំឲ្យយើង lonely អីចឹង so yeah អូខេឥឡូវនេះយើងចាប់ដល់ចូលដល់ចំណុចគុណវិបត្តិនិងភាពលំបាករបស់សិស្សមកសិក្សានៅប្រទេសក្រៅម្ដងអញ្ចឹងបើសិនអស់ឲ្យដល់សួរអ្នកដែលធ្លាប់មករៀននៅស្រុកក្រៅឬក៏អ្នកដែលធ្លាប់ចាក់ចេញពីផ្ទះមករៀននៅតំបន់ផ្សេងឆ្ងាយវិញគឺថាពួកគាត់ជាផុតគឺនឹងជួបប្រទះនឹងភាពឯកោនិងភាពនឹកផ្ទះផងដែរខ្ញុំគិតថាវាជារឿងមួយដែល common នៅពេលដែលយើងចាក់ចេញឆ្ងាយពីតំបន់ឬក៏កន្លែងដែលយើងធ្លាប់តែរស់នៅចាក់ចេញឆ្ងាយពីគ្រួសារនិងមិត្តភ័ក្តិដែលយើងធ្លាប់ទៅស្គាល់មកគឺវាពិបាកមែនតើពិបាកនៅក្នុងការធ្វើចិត្តពិបាកជួបប្រទះនឹងភាពផ្លាស់ប្ដូរមួយនេះសម្រាប់ខ្ញុំផ្ទាល់វិញគឺនៅពេលដែលខ្ញុំមករៀនដំបូងគឺខ្ញុំដាក់ចិត្តខ្លួនឯងហើយគឺថាខ្ញុំចង់មករៀនចង់ផ្លាស់ប្ដូរមកតំបន់ថ្មីអញ្ចឹងណាហើយអញ្ចឹងទៅគឺខ្ញុំធ្វើចិត្តខ្លួនឯងហើយប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមprocess វាយ៉ាងទាំងអស់នេះខ្ញុំភ្លេចប្រាប់រឿងមួយគឺថានៅពេលដែលខ្ញុំរៀនចប់វិទ្យាល័យមកភ្លាមដោយសារតែពេលហ្នឹងនៅ Sydney ហ្នឹងគឺគេកើតមាន COVID ច្រើនអញ្ចឹងទៅគឺគេបានពញាពេលពួកទី12អញ្ចឹងណាអញ្ចឹងតម្រង់តែពួកគេរៀនចប់ហ្នឹងគឺទឹកខែ11ខែ12បាត់ហើយហើយសាកលវិទ្យាល័យនៅ Tasmania វិញគឺគេចាប់ដើមចូលរៀននៅខែមករាអញ្ចឹងទៅអ្នកនរនេះគាត់មើលថាខ្ញុំមានពេលរយៈពេលតែមួយខែដើម្បីធ្វើការផ្លាស់ប្ដូរពីរដ្ឋ Sydney មករដ្ឋNew South Wales sorry មករដ្ឋ Tasmania ពេលហ្នឹងគឺថាខ្ញុំអត់ទាន់មានពេល process everything ឯងគឺថារៀនចប់ទី12ភ្លាមរៀបចំអីវ៉ាន់ឡើងឡានឡើងទូកមករដ្ឋថ្មី It's a bit exhausting ហើយនៅពេលខ្ញុំចូល uni ដំបូងគឺហត់មែនតើដោយសារតែអ្វីគឺថាផ្លាស់ប្ដូរច្រើនហើយដោយសារតែខ្ញុំទៅចូលសាកលវិទ្យាល័យលើកដំបូងផងដែរអញ្ចឹងទៅគឺសាកលវិទ្យាល័យនៅទីនេះគឺវាខុសគ្នាច្រើននៅវិទ្យាល័យយើងជួបប្រទះនឹង pressure ខ្លាំងមែនតើជាពិសេសនោះគឺថាយើងត្រូវធ្វើម៉េចឲ្យយើងត្រូវរៀនជាប់កុំឲ្យរៀនធ្លាក់ហើយត្រូវជួប visa requirement ដែលគេដាក់ឲ្យផងដែរឬថាយើងជាសិស្សចឹងទៅយើងត្រូវរៀនទៅតាមមុខវិជ្ជាដែលគេដាក់ឲ្យត្រូវរៀនឲ្យទាន់ម៉ោងហើយអត់ត្រូវអាប់សង់អីចឹងណាគឺយើងមាន pressure ហ្នឹងទី1គឺថា pressure ពីសាលាទី2នោះគឺថាយើង pressure ពីគ្រួសារហើយនិង pressure ពីខ្លួនឯងផងដែរតែសម្រាប់ខ្ញុំផ្ទាល់វិញគឺថាខ្ញុំ grateful មែនតើដោយសារតែម៉ាក់របស់ខ្ញុំគឺគាត់អត់មានគឺថាដាក់បន្ទុកអីមកច្រើនគឺគាត់ចង់ឲ្យខ្ញុំនឹងរៀនឲ្យបានបន្ទូលល្អមែនប៉ុន្តែគឺថាធ្វើមិនឲ្យខ្ញុំនឹងចេះមើលថែខ្លួនឯងផងដែរឬថាកុំគិតតែពីរៀនសុទ្ធរៀនរហូតដល់កញ្ញាញ់ខួរអីចឹងណាគឺពួកគាត់ជំរុញឲ្យខ្ញុំនឹងចេះបែងចែកពេលវេលាឲ្យបានត្រឹមត្រូវពេលវេលាណាដែលខ្ញុំរៀនពេលវេលាណាដែលខ្ញុំត្រូវសម្រាកឬក៏បើខ្ញុំចង់ធ្វើការខ្ញុំត្រូវធ្វើមិនកុំឲ្យវាប៉ះពាល់នឹងការរៀនសូត្ររបស់ខ្ញុំចឹងណា and yeah I'm so grateful for that ហើយក៏ grateful ទៅនឹងsupport network របស់ខ្ញុំផងដែរគឺថាមានមិត្តភ័ក្តិខ្ញុំជាច្រើនមិនថានៅខ្មែរឬក៏នៅ Sydney ហើយទីផ្សារនោះគឺថាមិត្តភ័ក្តិថ្មីនៅ Tasmania នេះហ្នឹងពួកគាត់ក៏បានជួយជាកម្លាំងចិត្តថានៅពេលណាដែលយើង stress នឹងការរៀនសូត្រអីចឹងគឺយើងតែងតែណាត់ជួបគ្នាដើម្បីហាយកាយហើយអ្ហ្មិចគឺថា check in ជាមួយគ្នាមួយទៀតនោះគឺខ្ញុំចង់និយាយថាអ្វីដែលអ្នកនរគ្នាឃើញលើ social media គឺវាមិនមែនជាការពិតទាំងអស់នោះទេពេលខ្លះខ្ញុំថាខ្ញុំខ្ញុំទៅដល់លេងជាមួយមិត្តភ័ក្តិ explore តំបន់ផ្សេងជប់លៀងអីចឹងI just want to tell you that it's not my daily life at all ហើយដូចគ្នានេះដែរបើអ្នកនរគ្នាឃើញរូបភាពឬក៏វីដេអូនៃអ្នកដែលទៅរៀននៅស្រុកក្រៅអញ្ចឹងគឺវាមិនមែនតែនៅសុបាយទាំងអស់ទេគឺវាតែងតែមានពេលខ្លះចឹងទៅយើងជួបប្រទះនឹង stress ហើយពេលខ្លះចឹងទៅគឺថាយើងយកពេលហ្នឹងទៅ explore ហើយយើងក៏ feel good about yourself so yeah it's all a part of the journey គឺវាតែងតែមានភាពចុះភាពឡើងអញ្ចឹងណាអញ្ចឹងសិនអ្នកនរគ្នាគិតថាការសិក្សានៅប្រទេសក្រៅគឺវាតែងតែសុបាយរហូតគឺថាអ្នកនរគ្នាខុសហើយអញ្ចឹងផលវិបាកមួយទៀតដែល international student ភាគច្រើនតែជួបប្រទះនោះគឺថាការចំណាយ yes នៅពេលដែលយើងមាននៅស្រុកក្រៅគឺយើងត្រូវធ្វើការចំណាយជាច្រើនមែនតើទី1គឺយើងត្រូវធ្វើការចំណាយទៅលើសាលារៀនទី2នោះការរស់នៅការហូបចុកនិងសម្លៀកបំពាក់ផងដែរ so yeah it's not cheap at all like it's so freaking expensive សាលារបស់ខ្ញុំបរិញ្ញាបត្រនេះគឺខ្ញុំត្រូវរៀន3ឆ្នាំហើយមួយឆ្នាំគឺខ្ញុំត្រូវបង់30,000ជាងលុយដុល្លារអូស្ត្រាលីយកទៅនឹងអ្នកគ្នាហើយខ្ញុំត្រូវរៀន3ឆ្នាំអ្នកនរគ្នាគិតមើលគឺត្រូវបង់10,000ជាងហើយ and I'm so grateful to my parents គឺថាខ្ញុំសូមអរគុណទៅដល់ម៉ាក់របស់ខ្ញុំហើយនឹងyeah like everyone that supported me throughout this whole journey គឺខ្ញុំ
so grateful ដែលខ្ញុំដូចថាមានការងារពីកន្លែងធ្វើឥឡូវហ្នឹងដែរដោយសារតែឥឡូវហ្នឹង visa អូស្ត្រាលីហ្នឹងក៏គេអត់មានកំណត់ម៉ោងឲ្យយើងធ្វើការប្រហែលទេអញ្ចឹងគឺយើងអាចធ្វើការប្រហែលម៉ោងក៏បានដែរប៉ុន្តែខ្ញុំឮថាឆ្នាំក្រោយខែជូនគឺគេនឹងផ្លាស់ប្ដូរគឺគេនឹងដាក់កម្រិតម៉ោងឲ្យយើងធ្វើការវិញហើយមានន័យថាយើងអត់អាចធ្វើការលើសដូចថាប្រហែលម៉ោងក្នុងមួយអាទិត្យទេ so yeah we'll see about that អញ្ចឹងនៅពេលដែលខ្ញុំរៀបរាប់គុណវិបត្តិទាំងអស់នេះហ្នឹងគឺមិនមែនចង់ឲ្យអ្នកទាំងអស់នេះភ័យខ្លាចឬក៏ដកថយទេហើយខ្ញុំគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នាដឹងថាទាំងអស់នេះវាជាភាពជាក់ស្ដែងនៃការសិក្សាប្រទេសក្រៅហើយបើអ្នកទាំងអស់គ្នាមានលទ្ធភាពអាចធ្វើទៅបានឬក៏មានសមត្ថភាពផងដែរគឺថា I totally recommend it to everyone but if you're not ready then it's totally fine take your time everyone's path everyone's life is different so yeah វីដេអូមួយហ្នឹងតែប៉ុណ្្នឹងទេបើសិនអ្នកទាំងអស់គ្នាមានចម្ងល់អ្វីសូមកុំភ្លេចទម្លាក់នៅក្នុង comment ហើយបើសិនខ្ញុំអាចឆ្លើយទៅបានខ្ញុំជួយឆ្លើយដល់អ្នកទាំងអស់គ្នា anyways Merry Christmas and Happy New Year ទៀតនេះហ្នឹងខ្ញុំនឹងត្រូវទៅលេង Sydney ឯងដើម្បីជួបជុំមួយម៉ាក់របស់ខ្ញុំនិងគ្រួសាររបស់ខ្ញុំ and yeah I'm so excited to make Sydney vlog so stay tuned bye